េសចំនួន42បានកំពុងអំពាវនាវឲ្យរុស្ស៊ីដកកងទ័ពរបស់ខ្លួនជាបន្ទាន់ចេញពីរោងចក្រធម្មពលនុយក្លេអ៊ែរសាបូរីស៊ីយ៉ានៅភាគអាគ្នេយ៍អ៊ុយក្រែនប្រទេសចំនួន42រួមទាំងរដ្ឋសមាជិកសហភាពអឺរ៉ុបជប៉ុននិងសហរដ្ឋអាមេរិកបានធ្វើការអំពាវនាវនៅក្នុងសេចក្តីថ្លែងការណ៍រួមមួយដែលបានចេញផ្សាយកាលពីថ្ងៃសុក្រសប្តាហ៍មុនដោយបណ្ដាប្រទេសនានាបាននិយាយថាការដាក់ពង្រីកកងកម្លាំងយោធានិងសិពាវុធរបស់រុស្ស៊ីនៅរោងចក្រនុយក្លេអ៊ែរគឺជាទង្វើមិនអាចទទួលយកបាននិងមិនគោរពគោលការណ៍សុវត្ថិភាពសន្តិសុខនិងការការពារដែលចាំបាច់ត្រូវគោរពជាការឆ្លើយតបអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រី Maria Zakharova នៅថ្ងៃច័ន្ទសប្តាហ៍នេះគឺបានបញ្ចេញប្រតិកម្មយ៉ាងខ្លាំងចំពោះសេចក្តីថ្លែងការណ៍រួមខាងលើដោយលោកស្រីបាននិយាយថាបណ្ដាប្រទេសលោកខាងលិចកំពុងងាកទៅរកការផុតកុហកទាំងស្រុងដោយអះអាងថាការគំរាមកំហែងដល់រោងចក្រនុយក្លេអ៊ែរត្រូវតែបង្កើតឡើងដោយរុស្ស៊ីលោកស្រី Maria Zakharova បានសង្កត់ធ្ងន់ថារុស្ស៊ីនឹងធ្វើអ្វីគ្រប់យ៉ាងដែលចាំបាច់ដើម្បីឲ្យអ្នកឯកទេសមកពីទីភ្នាក់ងារខ្លុំមើលធម្មពលអាតូមិកអន្តរជាតិអាចទៅទស្សនារោងចក្រនេះនិងផ្ដល់ការវិដំឡៃជាក់ស្ដែងអំពីសកម្មភាពបំផ្លិចបំផ្លាញរបស់អ៊ុយក្រែននៅទីនោះ